ហើយនេះគឺជាការចំគោដែលលក្ខណៈគ្រួសារបាទបាទចង្ខែនេះគឺខែភាសាសបូរស្មើបាទចឹងគឺការចំអីគឺវាមិនពិបាកទេសម្រាប់ខែនេះគឺស្មើសឹងតែមានគ្រប់ទីកន្លែងណាបាទចឹងក្រោយពីយើងឲ្យស៊ីហើយគឺយើងជោគក្រលហើយបាទចឹងការចំគោបែបគឺយើងចំណាយច្រើនទេបាទឲ្យតែមានវាធំតិចគឺយើងអាចចំវាបានហើយ มาไปฮอตติ๊กนั้นปន្តែគាត់ថាវាចង់និយាយថាវាក៏ជាចំណូលមួយផ្នែកសម្រាប់គ្រប់គ្រងគ្រួសារហើយណាមួយយើងកាត់បន្ថយការទិញជីដែរដោយសារតែយើងអាចបានលីងរបស់វានឹងយកទៅធ្វើជីធ្វើអីចឹងណាបាទចឹងការចំបែបនេះគឺយើងគាត់ថាត្រូវការខ្វៀលវានៅទីវាលបាទបាទត្រូវការខ្វៀលវាថ្ងៃទៅថ្ងៃចឹងទេចឹង ហើយលោកយើងអាចតាក់ជាច្បាស់ដាក់អីនឹងត្រង់បន្ថែមទៀតទៅគឺវារួចរាល់ហើយចឹងក្រោយពីស៊ីឆ្អែតគឺសុបាយចិត្តមែនតើគូណាបាទមើលទៅវាលូតក៏ឆេងបាទចឹងនេថាវីដេអូនេះគាត់បង្ហាញតបតអីបាទចឹងសម្រាប់បងប្អូនដែលចង់ចឹងអាចសាកចឹងបែបនេះបានចឹងអត់អីទេចឹងអរគុណច្រើនមានប៉ុណ្ណឹងហើយបាយបាយ